បតីសេនជុនជិះចាប់អារម្មណ៍ដូចគ្នាដែរទៅលើបតុនវិនិយោគបផ្នែកកម្ពុជាក្នុងឆ្នាំ2020កន្លងទៅគឺមានទុនវិនិយោគប្រមាណជា30,000,000ដុល្លារអាមេរិកអ្វីដែលពិសេសជាងគេថាវិស័យឧស្សាហកម្មចំនួន5គឺមានទុនវិនិយោគច្រើនបើធៀបទៅនឹងវិស័យផ្សេងទៀត។តាមរបាយការណ៍បូកសរុបផលិតផលការងារឆ្នាំ2020ដែលលើកទីដៅអនវត្តការងារឆ្នាំ2021នៃក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានវត្តន៍បានបញ្ជាក់ដូចតទៅ ក្នុងឆ្នាំ2020ការវិនិយោគទៅលើផ្នែកកម្មន្សាលមានតម្គុំតឹកប្រាក់ប្រមាណ13564ដុល្លារសហរដ្ឋអាមេរិកក្នុងនោះការវិនិយោគទៅលើវិស័យឧស្សាហកម្មកាត់ដេរសំលៀកបំពាក់មានតម្គុំតឹកប្រាក់ជាង3300ដុល្លារអាមេរិកវិស័យមហោបាហារជាង1600ដុល្លារកៅស៊ូនិងផ្លាស្ទិកជាង1300ដុល្លារផលិតផលពីរ៉ែលោហៈជាង1200ដុល្លារពេទ្យជាង1200ដុល្លារនិងផលិតផលស្បែកជាង1000ដុល្លារសហរដ្ឋអាមេរិកដែរ ពេលប៉ុន្តិការវិនិយោគទៅលើផ្នែកកម្មន្សាលនេះក្រៅអំពីការវិនិយោគវិស័យធំធំខាងលើកម្ពុជាក៏ធទូបានការវិនិយោគទូរទស្សន៍មួយចំនួនផ្សេងទៀតចិត20ប្រភេទដូចជាគ្រឿងបរិខ័ណ្ឌអគ្គិសនីគ្រឿងម៉ាស៊ីនក្រដាសលោហៈធាតុមូលដ្ឋានប្រេងកាតបរិខ័ណ្ឌដឹកជញ្ជូនវិញ្ញាណប៉ុនថ្នាំជក់គ្រឿងសង្ហារឹមនិងលើវិស័យផ្សេងទៀត។តម្លៃតម្លៃប្រមាណនៃការនាំចញ្ចាញ់ទៅលើផ្នែកកម្មន្សាលໃນឆ្នាំ2020 ការលួចសម្ភារៈបំពាក់មានទំហំទឹកប្រាក់ជាង3000លានដុល្លារស្បែកនិងប្រដផលធ្វើពីស្បែកជាង1200លានដុល្លារប៉ារិក្ខាអគិសនីជាង482លានដុល្លារប៉ារិក្ខាដឹកជញ្ជូនជាង373លានដុល្លារមហូបអាហារជាង241លានដុល្លារកៅស៊ូនិងផ្លាស្ទិកជាង171លានដុល្លារនៃការនំជញ្ជឹងពីវិស័យផ្សេងទៀតសរុបជាទឹកប្រាក់ទំហំប្រមាណជា6373លានដុល្លារសហរដ្ឋអាមេរិក